ជារថយន្តយោធាពេះដែកនិងសម្លៀកបំពាក់ជាដើមនិងក្រោយមកទៀតមានគម្រោងនឹងលក់អូតូម៉ាទិកចាក់ដល់ប្រទេសកម្ពុជាបាទនេះជាព័ត៌មានទី1ពីប្រទេសកម្ពុជាខ្ញុំបាទសូមជូនព័ត៌មានទី2ដែលតេតិនទៅនឹងនាយករដ្ឋមន្ត្រីប្រទេសកម្ពុជាគឺលោកហ៊ុនសែនពីមតិផ្សេងផ្សេងដែលសន្មតថាពីគុណសម្បត្តិលក្ខណៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទតើលោកហ៊ុនសែនជាមេដឹកនាំផ្ដាច់ការឬក៏ជាអ្នកដឹកនាំបែបសម្របសម្រួលនេះជាអត្ថបទដែលដកស្រង់ចេញវិទ្យុ VOA និយាយថាសំឡេងអាមេរិកសំឡេងអាមេរិកនៅសហរដ្ឋអាមេរិកបាទក្រុមអ្នកខ្លំមើលអំពីការដឹកនាំនៅកម្ពុជាបានវាតម្លៃដល់បុគ្គលិកលក្ខណៈរបស់អ្នកដឹកនាំនៃរដ្ឋាភិបាលថាជាមេដឹកនាំផ្ដាច់ការនិងការដឹកនាំដោយយកមាត់ជាច្បាប់ក្រុមអ្នកវិភាគអំពីគោលនយោបាយដឹកនាំក្នុងប្រទេសកម្ពុជាបានចូលរួមបកស្រាយអំពីបុគ្គលិកលក្ខណៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជាអ្នកដឹកនាំដែលយកមាត់ជាច្បាប់ហើយចរិតឆាប់ខឹងច្រឡោតនិងអត្តនោម័តសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ GOM ក្នុងសហរដ្ឋអាមេរិកគឺលោកបណ្ឌិត Gaffa Payne Matt មានប្រសាសន៍តាមអ៊ីមែលថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមេដឹកនាំផ្ដាច់ការពីព្រោះរាល់អំណាចទាំងឡាយរាប់ទាំងអំណាចតុលាការអំណាចរដ្ឋបាលនិងអំណាចនីតិបញ្ញត្តិស្ថិតក្នុងកណ្ដាប់ដៃរបស់លោកតែម្នាក់ប៉ុណ្ណោះចំណែកលោកចិត្តជលសាដែលជាអ្នកវិភាគទស្សនៈនយោបាយក្នុងបរិបទប្រទេសកម្ពុជាដែលនោះបានមានប្រសាសន៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមនុស្សឆេវឆាវឆាប់ច្រឡោតចូលចិត្តឲ្យមនុស្សម្នាលើកដំកើងកោតសរសើរជាមេដឹកនាំដែលយកមាត់ជាច្បាប់នឹងជាបទបញ្ជាជាដើមលោកមានប្រសាសន៍ទៀតថាលោកហ៊ុនសែនគឺជាសុភាពបរោះផ្ដាច់ការយកមាត់ធ្វើជាច្បាប់វាមិនបញ្ជាក់ថាភាពផ្ដាច់ការតាមរយៈពាក្យសម្ដីប៉ុណ្ណោះទេតែខ្លឹមសារនៃពាក្យសម្ដីរបស់គាត់គឺជាច្បាប់ធម្មតាការនិយាយគ្រាន់តែជាសិល្បៈនៃការនិយាយដែលមេដឹកនាំពិភពលោកតែងមានភាពដោយឡែកផ្សេងៗពីគ្នាសំខាន់បំផុតតែពាក្យសម្ដីនឹងអាចចេញជាបទបញ្ជាវាធ្វើឲ្យប្រព័ន្ធតឡាការអញ្ចឹងគាត់ប្រើប្រាស់ពាក្យសម្ដីរបស់គាត់ទាំងសិលធរដើម្បីធ្វើជាច្បាប់ក្នុងចំណុចណាមួយលោកខ្លាញ់បន្តថាការដឹកនាំនៅកម្ពុជាជាការដឹកនាំដោយបុគ្គលមួយរូបតែប៉ុណ្ណោះដោយសាររាល់ករណីទាំងអស់ត្រូវចេញមុខដោះស្រាយដោយនាយករដ្ឋមន្ត្រីរាប់ទាំងករណីតូចតាចឡើងទៅក្រុមអ្នកសង្កាត់អ្នកសង្កេតការអន្តរជាតិធ្លាប់រាយការណ៍ថាកម្ពុជាកំពុងតែមានការដឹកនាំតាមរយៈការបំផិតបំភ័យការរឹងត្បិតរឹតត្បិតហើយថាកម្ពុជាជាប្រទេសដែលមានច្បាប់តែមិនគោរពច្បាប់អង្គការឃ្លាំមើលសិទ្ធិសេរីភាពក្នុងពិភពលោកដែលមានឈ្មោះថា Freedom House កាលពីដើមឆ្នាំ2011បានវាតម្លៃថាកម្ពុជាជាប្រទេសគ្មានសេរីភាពខណៈប្រព័ន្ធផ្សព្វផ្សាយជាង 90% គ្រប់គ្រងដោយគណបកកណ្ដាលអំណាចតែមួយតែទន្ទឹមនឹងបញ្ហានេះផងដែរលោក Brad Adam នាយកប្រតិបត្តិសម្រាប់កិច្ចការតំបន់អាស៊ីប្រចាំអង្គការឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានមានប្រសាសន៍ថាលោកនាយករដ្ឋមន្ត្រីជាមនុស្សដែលត្រូវក្តោបអំណាចទាំងស្រុងលោក Brad Adam ដដែលបានមានប្រសាសន៍ថាអតចរិតរបស់លោកហ៊ុនសែនគឺគាត់ជាមនុស្សដែលចង់គ្រប់គ្រងអ្វីៗទាំងស្រុងនៅពេលដែលលោកហ៊ុនសែនចង់បានអ្វីមួយគាត់ត្រូវតែយកឲ្យបានដូចចិត្តតាមរយៈការបញ្ជារបស់គាត់ទៅលើកម្លាំងប៉ូលីសកម្លាំងទ័ពតុលាការនិងរដ្ឋសភាជាដើមខ្ញុំសូមឲ្យឧទាហរណ៍មួយទៅចោះនៅពេលគាត់ចង់ដកអភ័យឯកសិទ្ធិរបស់តំណាងរាស្ត្រណាម្នាក់ដើម្បីចាប់ខ្លួនឬផ្ដន់ទាទោសលោកហ៊ុនសែនតែងតែបង្ខំតំណាងរាស្ត្រផ្សេងផ្សេងឲ្យបោះឆ្នោតហើយជួនកាលគាត់បញ្ជាកម្លាំងយោធាឲ្យហុំព័ទ្ធរដ្ឋសភាដើម្បីបង្ខំឲ្យសភាទាំងនោះបោះឆ្នោតដកអភ័យឯកសិទ្ធិរបស់សភាណាមួយកាលពីឆ្នាំ2010កន្លងទៅវិទ្យាស្ថានអន្តរជាតិ IRI របស់សហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាបានធ្វើការស្ទង់មតិតាមរយៈការសម្ភាសន៍របស់មនុស្សប្រមាណជាង2000នាក់បានរកឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រជាប្រិយភាពដល់ទៅ 76% ដែលគេទទួលស្គាល់ថាជាអ្នកដឹកនាំល្អក្រុមមន្ត្រីរដ្ឋាភិបាលខ្លះបានអបអរសាទរចំពោះការស្ទង់មតិនេះហើយថាប្រជាប្រិយភាពរបស់លោកហ៊ុនសែនមកលើ
មានលើសលុបលើសលោកប្រជាប្រដ័យសារ៉ូអាមេរិកលោកបារ៉ាក់អូបាម៉ាទៅទៀតអ្នកនាំពាក្យនាយកស្ដីការគណៈរដ្ឋមន្ត្រីរបស់រដ្ឋាភិបាលគឺលោកផៃស៊ីផានមានប្រសាសន៍ថាក្រុមអ្នករិះគន់ដល់ការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្រាន់តែជាក្រុមដែលមាននិន្នាការផ្ដួលរំលំរបបរដ្ឋាភិបាលហើយជាក្រុមដែលមានចិត្តជាបិសាចតែប៉ុណ្ណោះអគ្គលេខាធិការនៃក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាដែលមានមូលដ្ឋាននៅក្នុងប្រទេសន័រវេសលោកអ៊ីចាណាបានឲ្យនិយមន័យទៅលើមនុស្សដែលមានចរិតលក្ខណៈជាមនុស្សផ្ដាច់ការថាជាមនុស្សដែលមានចរិតបុគ្គលនិយមជាមនុស្សដែលយល់ថាខ្លួនជាអ្នកធ្វើអ្វីៗត្រូវទាំងអស់ជាមនុស្សដែលខ្លាចការរិះគន់ជាមនុស្សដែលចូលចិត្តប្រើអកប្បកិរិយាគំរាមកំហែងបំផិតបំភ័យនិងជាមនុស្សដែលចូលចិត្តឲ្យមានការសរសើរពីអ្នកដទៃពីប្រទេសស៊ុយអែតលោកប៉ាងសុខៀដែលជាអ្នកវិភាគអំពីស្ថានភាពនយោបាយនៅកម្ពុជាមានប្រសាសន៍ថាចក្ខុវិស័យនិងទស្សនវិស័យរបស់លោកហ៊ុនសែនសម្រាប់តែខ្លួនរបស់លោកប៉ុណ្ណោះហើយអាចដឹកនាំកម្ពុជាបានចំណែកលោកបណ្ឌិតសុកទូចដែលជាសាស្ត្រាចារ្យខាងវិទ្យាសាស្ត្រនយោបាយបានមានប្រសាសន៍ថាលោកមើលឃើញការដឹកនាំរបស់លោកហ៊ុនសែនជាការដឹកនាំបែបសម្របសម្រួលជាជាងការដឹកនាំផ្ដាច់បែបអំណាចផ្ដាច់ការទៅវិញប៉ុន្តែលោកទទួលស្គាល់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺដឹកនាំតាមបែបអតនោម័តនេះជាព័ត៌មានទី2ដែលតកតងទៅនឹងការវាយតម្លៃទៅលើបុគ្គលនិងលក្ខណៈគុណសម្បត្តិគុណបត្តិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាអ្នកដឹកនាំនៅប្រទេសកម្ពុជាបាទតទៅនេះខ្ញុំបាទសូមជូនព័ត៌មានខ្លីជាចុងក្រោយមួយទៀតដែលតកតងទៅនឹងប្រទេសកម្ពុជាដែរផងដែរគឺស្ដីអំពីការហាមប្រាមមិនអោយផ្សាយបារីនៅប្រទេសកម្ពុជាខ្ញុំបាទសូមជម្រាបថាការផ្សាយបារីនៅប្រទេសកម្ពុជានោះគឺវាមានជាកហោហែមកហើយទើបតែពេលថ្មីថ្មីនេះដែលរដ្ឋាភិបាលបានបង្កើតច្បាប់សូមឲ្យបិទនេះជាដំណឹងល្អសម្រាប់ប្រជាជនខ្មែរយើងដើម្បីកុំឲ្យមានជំងឺផ្នែកខាងសួតព្រោះយើងជួបបារីខ្លាំងពេកហើយការផ្សាយនេះមានឥទ្ធិពលខ្លាំងណាស់ទៅលើការទិញបារីបាទនេះជាព័ត៌មានទាំងស្រុងដកចេញពីវិទ្យុអសីសេរីបាទសង្គមស៊ីវិលនិងពលរដ្ឋខ្មែរបានអបអរសាទរអនុក្រឹត្យបញ្ឈប់ការផ្សាយពាណិជ្ជកម្មបារីនៅប្រទេសកម្ពុជាមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋខ្មែរបានស្វាគមន៍ចំពោះអនុក្រឹត្យបញ្ឈប់លែងឲ្យមានការផ្សព្វផ្សាយពាណិជ្ជកម្មផលិតផលថ្នាំជក់ឬបារីតាមគ្រប់រូបភាពនៅក្នុងប្រទេសកម្ពុជាប៉ុន្តែបានស្នើសុំឲ្យមន្ត្រីពាក់ព័ន្ធក្នុងរឿងនេះតាមដានឲ្យមានការអនុវត្តអនុក្រឹត្យនេះអមេរិកប្រសិទ្ធភាពផងដែរមន្ត្រីក្រសួងសុខាភិបាលកម្ពុជាបានឲ្យដឹងថានៅថ្ងៃទី25ខែសីហាឆ្នាំ2011ជាឧស្សាវៀតបញ្ចប់ការផ្សាយពាណិជ្ជកម្មផលិតផលថ្នាំជក់តាមគ្រប់រូបភាពនៅកម្ពុជាបន្ទាប់ពីអនុក្រឹត្យស្ដីពីការហាមប្រាមការផ្សាយពាណិជ្ជកម្មផលិតផលថ្នាំជក់របស់រដ្ឋាភិបាលបានចូលជាធរមានអស់រយៈពេល6ខែកន្លងមកសង្គមមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋខ្មែរមិនមានជំនឿថាអនុក្រឹត្យនេះនឹងអនុវត្តមានប្រសិទ្ធភាព 100% នោះទេលោកសនជ័យមន្ត្រីសម្របសម្រួលបណ្ដាញរួមបានសាទរចំពោះអនុក្រឹត្យបញ្ឈប់ការផ្សាយពាណិជ្ជកម្មបារីរបស់រដ្ឋាភិបាលនេះព្រោះលោកយល់ថាបារីមិនត្រឹមតែបំផ្លាញសុខភាពមនុស្សតែប៉ុណ្ណោះទេថែមទាំងធ្វើឲ្យខាតបង់ថវិកាគ្រួសារនិងប៉ះពាល់ដល់សេដ្ឋកិច្ចសង្គមខ្មែរទៀតផងអនុក្រឹត្យហាមការផ្សាយពាណិជ្ជកម្មផលិតផលថ្នាំជក់មាន13មាត្រាចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2011កន្លងទៅអនុក្រឹត្យនេះមន្ត្រីក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកបានចាត់ទុកថាជាមធ្យោបាយកាត់បន្ថយនិងបញ្ឈប់ការប្រើប្រាស់ថ្នាំជក់ដែលនាំឲ្យប៉ះពាល់សុខភាពមនុស្សបរិស្ថានសេដ្ឋកិច្ចនិងបង្កវិបត្តិសង្គមទៀតផងមាត្រាទី5ក្នុងអនុក្រឹត្យនេះបានចែងថាការផ្សាយពាណិជ្ជកម្មផលិតផលថ្នាំជក់តាមប្រព័ន្ធផ្សព្វផ្សាយជារូបភាពឬក៏ជាអក្សរឬក៏ជាសំឡេងតាមរយៈទូរទស្សន៍ទស្សនាវដ្តី CD Video DVD និងតាមសេវាទូរគមនាគមន៍ផ្សេងៗត្រូវហាមឃាត់ចំណែកមាត្រាទី7បានចែងថាការផ្សាយពាណិជ្ជកម្មផលិតផលថ្នាំជក់ជាផ្ទាំងរូបភាពដូចជាផ្ទាំងប៉ាណូផ្ទាំងបដាផ្ទាំងគំនូឬបានផ្សាយផ្សេងៗផលិតផលថ្នាំជក់ជាសាធារណៈ
នឹងតាមរូបភាពចល័តនៅលើជញ្ជាំងរថយន្តឬនៅលើជាជំនួសនៅលើយានជំនិះជាដើមត្រូវតែហាមឃាត់អនុក្រឹត្យបញ្ចប់ការផ្សាយពាណិជ្ជកម្មបារីក៏បានបង្កប់ឲ្យក្រសួងរដ្ឋាភិបាលក្រសួងសុខាភិបាលនៅប្រទេសកម្ពុជាក្រសួងព័ត៌មានសាលារាជធានីភ្នំពេញនិងស្ថាប័នពាក់ព័ន្ធត្រូវចាត់វិធានការចំពោះការល្មើសឲ្យបានមើលម៉ាត់បន្ទាប់ពីអសនវិទនេះចេញរបាយការណ៍របស់អង្គការសុខភាពពិភពលោកដែលមានឈ្មោះថា WHO បានរកឃើញថាថ្នាំជក់បានសម្លាប់មនុស្សអស់5លានអ្នកជារៀងរាល់ឆ្នាំនៅក្នុងនោះ 80% ស្ថិតនៅក្នុងប្រទេសកំពុងអភិវឌ្ឍដូចជាប្រទេសកម្ពុជាជាដើមព័ត៌មានខ្លីៗពីប្រទេសមេតូប្រទេសកម្ពុជានៅពេលនេះសូមជាប់តែប៉ុណ្ណេះបន្ទាប់ទៅនេះខ្ញុំបាទសូមជូនវេទិកានេះទៅអ្នកគ្រូផាណាអ្នកគ្រូនឹងសូត្រកំណាបន្តទៅទៀតបាទសូមអស់លោករដ្ឋត្រីនិងប្រិយមិត្តសម្ដាប់ដូចតទៅបាទខ្ញុំផាណាកឹមសូមស្វាគមន៍ដល់អស់លោកលោកស្រីនិងប្រិយមិត្តជាថ្មីម្ដងទៀតនៅវេលានេះខ្ញុំនឹងសូត្រកំណាបអំពីច្បាប់កូនចៅមួយវគ្គបន្តទៅទៀតដែលខ្ញុំបានដកស្រង់ពីសៀវភៅច្បាប់ផ្សេងៗដែលខ្ញុំនឹងសូត្រជាបទកកតិដូចតទៅក្រៃនៅក្នុងអើយនោះហងលោកតាអ្នកមួយចែចើរួអែរួអើវៀងវេឬស្យាបនចើចបនចើពីពើមាយាដោយកលផ្លែលវីអើយលលអង្គតែក្រៅមួយដូចក្នៅណាំងសម្បោស្គកស្ងៀងបនឡាជ្រងនៅឯក្នុងសង្ខ្លែមក្រអែបផ្អែមទៅតល់ក្នុងអិនសៅអើយរស់សឹងពីសារីអ្នកមានធោសពរងមានអាលោកតំឧបមាដូចខ្នោក្លិនខ្លែមក្រអែបពីសាក្រៅក្រាំងបនឡើយមួក្នុងផ្អែមក្រៃមួយសោតលោកថាកន្លងនឹងផ្កាឋានឆ្ងាយទីតីហេតុចិត្តចង់ក្រេបចិនជប់ក្លិននៃហាហួងជ្រាវជ្រៃអើយរស់រកបងផាដូចអ្នកមួយមានចិត្តនោះចង់បានច្បាប់ក្បួនសាស្ត្រាស្វាស្វែងរកអ្នកមួយមានប្រាជ្ញារស់រងអោសើអើយសង្វាតអាលជីមួយនេះឯរុយរោគរោមសំអីអង្សោញអប្រីដូចមនុស្សអំប្លាំងស្វែងស្វាងរកក្តីពុំគិតនៃក្រក្រៃអើយក្រែងក្រោយឡើយនៃមួយនេះក្រំច្បាប់លោកពុំឲ្យត្រាប់អំពើពុតជ្រៃកាលណាដោះដួចចាប់ចង់អាស្រ័យត្រង់ឋានណាដៃអើយអ្នកដើមអន្តរាយមួយនេះលោកថាអំពើពុតខ្លាយល់សាច់ទាំងឡាយចង់ប៉ុនតែស៊ីអិតបីរសាយអមនុស្សទាំងឡាយអើយកំត្រាប់ពុតខ្លាកាជាមនុស្សនេះដូចកងរតែងវល់ត្រូវគ្រប់គ្នាមានកាលត្រូវគេលហើយអែអាត្មាហេតុនេះលោកថាអើយប្រើត្រាប់ពុតកងរីឈើវិស័យដោះនៅនីប្រីខ្លះវិញខ្លះត្រង់
ឯអ្នកនគរខ្សាត់ខ្សានត្រត្រង់ខ្លាចិត្តនឿយទៀងត្រង់អើយខ្លះខ្លៅសាមានពពងសັດផងសាហាវយងក្នុងប្រយ័ត្នញ៉ាំងបានត្រង់មនុស្សសាហាវពីលោឆ្លៀនពៀនលោកឲ្យប្រែប្រាណើយជាចាញ់ឲ្យឆ្ងាយកូនចៅឲ្យស្ដាប់ពាក្យនេះជាច្បាប់ប្រដៅបរិយាយពាក្យនេះជាថ្នល់ដំកល់ទុកឆ្ងាយកូនចៅទាំងឡាយអើយនាំគ្នាស្ដាប់រំហើយអងកូនចៅដំណក្រោយទៅត្រកូលវងសាចូលចែរាប់រកស្រកគ្នាគ្នាខោគប់មើលកាជាអត់អោនត្រង់រងអោកូនចៅអើយអពុកចាហើយពុំបាននៅផងនួនណានឹងនៅប្រដៅបាហងនួនណានឹងស្នងអើយអពុកនេះបានខ្ញុំសូមស្លេះកំណាប់តែប៉ុណ្ណេះសិននៅមានវគ្គតទៅទៀតអូខេសូមជម្រាបលា